รงจำจำโอนจีกู้รวมกรอมดวงจันเรียงบ่บ้องទៅដល់គាត់ទេទេបើម៉ែជេឲ្យគាត់ជេរូបផងចុះងួនសឹកចិត្តទៅអាសិនប្រប្រៃប្រងទទួលខុសសូមអូនមកចុះបើខុសឲ្យខុសរូបបងណាថ្លៃយើងរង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 បានបងយកទៅធ្វើប្តីនេះទៅផ្សារទិញអីបងសູ້កាន់អោយបងអើយខ្ញុំមិនដូចទោះបីម៉ែបងអោយក៏មិនយកដែរអូពីអូនក៏ត្រួយរឿងប្រាក់ខែមែនទេស្រីបងព្រមអោយទាំងអស់ព្រោះតែរូបបងនៅកំឡោះនេះបានជួបស្រីស្រស់ដូចជារូបអូនយ៉ាងកំឡោះនៃប្រុសស្នួនយ៉ាងតិចប្រពន្ធបួនកូនជាមឡោះតើតែបោគេឲ្យស្រឡាញ់ខ្លួនឆាប់ថយទៅស្រីមិនត្រូវការបងបានមកយកទៅធ្វើប្តីនេះទៅផ្សារទិញអីបងសູ້កាន់អោយបងអើយខ្ញុំមិនដូចទោះបីម៉ែលើកឲ្យក៏មិនយកដែរពីអូនគិតព្រួយរឿងប្រាក់ខែមែនទេស្រីបងព្រមអោយទាំងអស់តែរូបបងនៅកំឡោះនេះបានជួបស្រីស្រស់ដូចជារូបអូនណា